bà xong chơi xuống tiếng ngọc nia xong xóa có một cái Mandarin Master cái này dương sắc xa ông pi Mandarin mấy tệ tông cho môi từ nắng kêu sừng hà râm đượcក្នុងគេអត់ឋានវិញម្ដងបាទអញ្ចឹងតើពាក្យគ្រឿងសង្ហារឹមនៅក្នុងគេអត់ឋានមានពាក្យណាខ្លះនោះសិក្សាជាមួយនឹងខ្ញុំទាំងអស់គ្នាអញ្ចឹងពាក្យទី1របស់យើងគឺឈងឈងបាទឈងបាទឈងបាទសំឡេងទី2ឈងបាទឈងមានថាក្រែបាទក្រែយើងគេហ្នឹងគឺយើងអានថាឈងឈងបាទឈងមានថាក្រែបែតបាទពាក្យទី2របស់យើងគឺជាប់ឈឺជាប់ឈឺជាប់ឈឺបាទជាប់ឈឺមានថា table បាទមានថាតុបងប្អូនណាជាប់ឈឺបាទជាប់ឈឺមានថា table ឬក៏តុបាទពាក្យទី3របស់យើងគឺអ៊ីឈឺអ៊ីឈឺបាទអ៊ីឈឺអ៊ីឈឺមានថា chair បាទបកថាកៅអីអង្គុយបាទបងប្អូនណាមានថាកៅអីអង្គុយអ៊ីឈឺបាទអ៊ីឈឺមានថាកៅអីអង្គុយបាទពាក្យទី4របស់យើងគឺ sofa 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 បាទ sofa មានថា salon បងប្អូនណា sofa បាទជាភាសាអង់គ្លេសអញ្ចឹងភាសាចិន salon យើងអានថា sofa sofa បាទមានថា salon បាទពាក្យទី5របស់យើងគឺអ៊ីគុយបាទអ៊ីគុយអ៊ីគុយបាទអ៊ីគុយមានន័យថាបាទទូដាក់ខោអាវបងប្អូនណាអ៊ីគុយបាទមានថាទូដាក់ខោអាវពាក្យទី6របស់យើងគឺចាឈឺចាឈឺបាទចាឈឺចាឈឺបាទចាឈឺមានន័យថាធ្នើបងប្អូនណាធ្នើភាសាអង់គ្លេសថា shell មានថាធ្នើបងប្អូនណាមានន័យថាធ្នើអញ្ចឹងធ្នើធម្មតាយើងប្រើពាក្យថាចាឈឺគឺអត់មានទ្វារឬក៏អត់មានប្រដាប់រូតទេបងប្អូនពាក្យថាធ្នើបាទអញ្ចឹងយើងអានថាចាឈឺបាទចាឈឺមានន័យថាធ្នើបាទស៊ូចាស៊ូចាបាទស៊ូចាស៊ូចាមានន័យថាបាទមានន័យថាគឺធ្នើដាក់សិភៅបងប្អូនណាធ្នើដាក់សិភៅឬក៏ទូដាក់សិភៅប៉ុន្តែធ្នើដាក់សិភៅឬក៏ទូដាក់សិភៅហ្នឹងគឺมันមានទ្វារបិទបើកទេបងប្អូនបាទមានទ្វារបិទបើកទេពាក្យចុងក្រោយរបស់យើងគឺហ្វូសូអ៊ីបាទហ្វូសូអ៊ីបាទហ្វូសូអ៊ីមានន័យថាខោអីអង្គុយដែលមានបាទដែលមានយើងអាចដាក់ដៃបានបងប្អូនណាឬក៏ arm chair បាទមានថាកៅអីអង្គុយដែលយើងអាចដាក់ដៃពីលើបានអញ្ចឹងហ្វូសូអ៊ីហើយជាមួយទៅនឹងអ៊ីស៊ឺគឺដូចគ្នាទេបងប្អូនណាគឺអ៊ីស៊ឺយើងអត់មានដៃដែលយើងដាក់ត្របានទេយើងអត់មានអាចដាក់ដៃយើងត្រនៅកៅអីនឹងបានទេបើតាក់ទងជាមួយទៅនឹងហ្វូសូអ៊ីមានន័យថាយើងអាចដាក់ដៃយើងនៅលើកៅអីនឹងបានបាទឬក៏កៅអីមានដៃបងប្អូនណាបាទខ្ញុំសូមអានជូនបងប្អូនម្ដងទៀតដើម្បីបងប្អូនចាប់បាននូវពាក្យថ្មីក្នុងថ្ងៃនេះបាទអញ្ចឹងពាក្យទី1របស់យើងគឺឈងឈងបាទឈងឈងបាទសំឡេងទី2បងប្អូនណាយើងបកថាក្រែបាទឈងបាទមានថាក្រែដេកបាទពាក្យទី2របស់យើងគឺជាប់ឈឺបាទជាប់ឈឺជាប់ឈឺមានថា table ឬក៏តុបងប្អូនណា table ឬក៏តុបាទពាក្យទី3របស់យើងគឺអ៊ីស៊ឺបាទអ៊ីស៊ឺមានថាកៅអីបាទកៅអីអង្គុយអ៊ីស៊ឺប៉ុន្តែកៅអីអង្គុយនេះគឺអត់មានដៃបងប្អូនណាគឺអត់មានដៃទេកៅអីអង្គុយធម្មតារបស់យើងនឹងបាទអ៊ីស៊ឺមានថាកៅអីអង្គុយបាទពាក្យទី4របស់យើងគឺ sofa sofa បាទ sofa មានថា salon បងប្អូនណាមានថា salon ភាសាអង់គ្លេសយើងថា sofa អញ្ចឹងពាក្យថា salon នៅក្នុងភាសាចិនយើងអានថា sofa sofa បាទបកថា salon បងប្អូនណាពាក្យទី5របស់យើងគឺអ៊ីគុយអ៊ីគុយបាទអ៊ីគុយអ៊ីគុយយើងបកថាទូដាក់ខោអាវបាទទូដាក់ខោអាវដែលយើងមានទ្វារបិទបើកបានបងប្អូនណាមានទ្វារបិទបើកបានពាក្យបន្ទាប់ទៀតគឺចាឈឺបាទចាឈឺចាឈឺបាទពាក្យថាចាឈឺបកថាធ្នើបាទធ្នើដាក់អីវ៉ាន់បាទចាឈឺមានថាធ្នើបាទ
ពាក្យបន្ទាប់គឺស៊ូចាក់បាទស៊ូចាក់ស៊ូចាក់បាទពាក្យថាស៊ូចាក់មានន័យថាបាទមានន័យថាទូឬក៏ធ្នើដាក់សិភៅបងប្អូនណាធ្នើឬក៏ទូដាក់សិភៅបាទពាក្យចុងក្រោយរបស់យើងគឺហ្វូសូអ៊ីបាទហ្វូសូអ៊ីបាទហ្វូសូអ៊ីមានថា armchair បាទឬក៏កៅអីអង្គុយដែលមានដៃបងប្អូនណាកៅអីអង្គុយដែលមានដៃបាទអញ្ចឹងពាក្យទាំង8ពាក្យនៅក្នុងថ្ងៃនេះគឺបញ្ចប់តែត្រឹមនេះហើយប្រសិនបើជាអ្នកទាំងអស់គ្នាមានជាជំនួយអីផ្សេងៗអាច comment នៅខាងក្រោមវីដេអូនេះបានជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត再见